សួស្តីបងបងថ្ងៃនេះយកតកតងទៅនឹងប្រភេទគូបតាជាប្រភេទសាកិរបស់ជប៉ុនយកមកបង្ហាញមកបងហើយជាទូទៅបងបងក៏តែងតែសួរថាអូនសម្រាប់សាកិដែលបងចង់បានសាកិលក្ខណៈថារៀងញ៉ាំទៅរៀងខ្លាំងហើយលក្ខណៈថាវាឈួលចុងមាត់តិចតិចលក្ខណៈថាពេលដែលយើងលេបទៅអញ្ចឹងបងបងអាចជ្រើសរើសជាប្រភេទនេះបានជាទូទៅសម្រាប់ប្រភេទនេះ publishing right របស់ស្រានេះគឺ50%ហើយសម្រាប់ grade វាគេហៅ Junmai Daiginjo ហើយសម្រាប់ប្រភេទនេះបើសិនជា tasting របស់វា clear គេហៅថា elegant ជាមួយនឹង finish បែបលក្ខណៈថា dry ពេលដែលយើងលេបទៅគឺលក្ខណៈថារៀងស្ងួតកតិចតិចអញ្ចឹងណាបងបងហើយតកតងទៅនឹងប្រភេទនេះឆ្ងាញ់សម្រាប់ខ្ញុំហើយសម្រាប់ប្រភេទនេះគឺមាន2យើងមានគេហៅថា Kubota Senjo ជាមួយនឹង Menjo មាន330 ml 720ហើយជាមួយនឹង1លីត្រ8បងបងហើយជាទូទៅសម្រាប់ប្រភេទនេះបើសិនជាពួកខ្ញុំមានតែ720 ml និង1លីត្រ8ទេតែគ្រាន់ថាតេស្តខ្ញុំយកអាតូចមកតេស្តដោយសារយើងបើកយើងញ៉ាំតែតែឯងអញ្ចឹងយើងញ៉ាំអត់អស់អញ្ចឹងខ្ញុំតេស្តលក្ខណៈថាបែបអាតូចអញ្ចឹងយើងនឹង OK អញ្ចឹងខ្ញុំនឹងចាប់ផ្ដើមតេស្តជូនបងបងមើលOK ឈ្ងុយហើយបងបងតែសួរថាអូនសម្រាប់ប្រភេទសាកិបងអាចញ៉ាំជាមួយនឹងប្រភេទកែវណាបានបងចង់ញ៉ាំជាប្រភេទពេងបែបនេះក៏បានឬមួយក៏បងចង់ញ៉ាំជាប្រភេទ glass of wine បែបនេះក៏បានដែរបងបងនិយាយរួមទៅអត់ប្រកាន់ទេតែជាទូទៅឡើងបែប traditional យើងញ៉ាំបែបពេងខាប់តូចតូចអញ្ចឹងណាបងបងអញ្ចឹងយើងលក្ខណៈថាឈៀលើកម្ដងដាច់លើកម្ដងដាច់អញ្ចឹងណាបងបងតែសម្រាប់ខ្ញុំ recommend ថាបើសិនជាបងអត់មានប្រភេទពេងតូចតូចទេបងញ៉ាំជាប្រភេទ wine គេហៅ glass wine glass នេះក៏បានដែរបងបងអញ្ចឹងយើងចាក់មកជាទូទៅបងចង់ញ៉ាំប៉ុន្មានបងចាក់ប៉ុណ្ណឹងទៅតែជាទូទៅសម្រាប់ស្រាបើរបស់វាគឺ150 ml 150 ml បើប្រហែលបើជាទូទៅ150 ml បែបប្រហែលប៉ុណ្នេះហើយសម្រាប់ប្រភេទសាកេនេះបងបងតែងតែសួរថាជាទូទៅបងបងគាត់សួរថាអូនស្រាសាកេមាន expire អត់ជាសម្រាប់ស្រាសាកេគឺអត់មាន expire ទេតែគ្រាន់ថាសម្រាប់ស្រាសាកេគឺវាមានអាថ្ងៃផលិតរបស់វាបើសិនជាផលិតយូរអញ្ចឹងទឹកវារៀងក្រហមមានន័យថាវារៀងដូចបើនិយាយទៅវារៀងក្រហមដិតតែបើថ្មីថ្មីវារៀងថ្លាតែឲ្យបើឲ្យខូចអត់ខូចទេបងជាទូទៅស្រាគឺអត់សម្រាប់ប្រភេទអឺស្រាសាកេវាអត់ខូចទេគ្រាន់ថាបើយើងទុកយូរទៅរសជាតិរបស់វាប្រែបំរួលតិចចឹងណាបងហើយតកតងទៅនឹងស្រាបើសិនជាយើង classé នៅក្នុងសីតុណ្ហភាពឬមួយក៏យើងការ keep របស់យើងនៅក្នុងសីតុណ្ហភាពណាមួយដែលមិនប្រក្រតីគឺធ្វើឲ្យស្រាហ្នឹងវាបាត់នៃគុណភាពអញ្ចឹងសម្រាប់ប្រភេទនេះខ្ញុំនឹងតេស្តជូនបងបងមើល OK ឥឡូវជិះទៅខ្ញុំអត់យកជាប្រភេទកែវ wine ទេខ្ញុំយកជាប្រភេទពេងសាកេបែបនេះហើយសម្រាប់ប្រភេទពេងសាកេបែបនេះខ្ញុំចាក់មក OK ខ្ញុំចាក់តែប៉ុណ្ណឹងហើយសម្រាប់ទឹករបស់វានេះបងបងមើលសគឺសបែបនេះជាទូទៅបើសិនជាយើងទុករៀងយូរ date វាលក្ខណៈថាវារៀងអូលពេលនេះទៅវារៀងឡើងក្រហមរៀងស្អាប់មានន័យថាក្រហមរៀងស្អាប់ហើយបងបងក៏តែងតែសួរថាអូនអាសម្រាប់ស្រាជាទូទៅស្រាសាកេវាខូចអត់បងអត់ខូចទេតែគ្រាន់តែទុកយូរទៅជាធម្មតាស្រាទៅពេលយើងទុកយូរទៅវាអត់ដូចជាប្រភេទ whisky អីទេអញ្ចឹងស្រាសាកេជាទូទៅសម្រាប់ប្រភេទថ្មី date ថ្មីឬមួយក៏នេះវារសជាតិវាប្រហាក់ប្រហែលគ្នាទេបងគ្រាន់ថាបងបងខ្លះក៏ចង់បានលក្ខណៈថាថ្មីថ្មីបងបងខ្លះអញ្ចឹងគាត់អត់ប្រកាន់ទេគាត់យកថ្ងៃខែវារៀងយូរអីក៏អត់អីទេព្រោះគ្រាន់ថាអ្វីដែលយើង focus ខ្លាំងបំផុតគឺការរក្សាទុកនៅក្នុងសីតុណ្ហភាពមួយដែលសមស្របជាមួយនឹងប្រភេទស្រាមួយមួយអញ្ចឹងស្រាសាកេទុកនៅក្នុងសីតុណ្ហភាពមួយណាហើយតកតងទៅនឹងប្រភេទស្រា whisky ទុកនៅក្នុងសីតុណ្ហភាពមួយណាបងបងតែជាទូទៅសម្រាប់បងបងដែលនេះយើងអាចទុកនៅក្នុងម្លប់កុំឲ្យត្រូវថ្ងៃបានហើយ OK អញ្ចឹងខ្ញុំនឹងចាប់ផ្ដើមតេស្តសម្រាប់ប្រភេទនេះបើឲ្យផ្អែមវាអត់ផ្អែមទេវាញ៉ាំទៅវា clear លក្ខណៈថានៅក្នុងកំពង់ករបស់យើងពេលយើងញ៉ាំទៅលក្ខណៈថាធ្វើឲ្យស្រួលញ៉ាំហើយ smooth ជាទូទៅស្រួលលេបហើយតកតងទៅនឹងពេលដែលយើងលេបទៅដល់ក្នុងកំពង់កទៅធ្វើឲ្យលក្ខណៈថាវា finish លក្ខណៈបែប dry បងបងញ៉ាំឲ្យបង classy ឲ្យតិចទៅតែសម្រាប់ប្រភេទនេះ OK សម្រាប់ aroma ដែលយើងអាច note បានតកតងទៅនឹងកត់ចំណាំរបស់វារសជាតិរបស់វាស្តៀងទៅនឹង lemon ហើយមានលក្ខណៈបែប apple តិចតិចជាមួយនឹង pear តកតងរសជាតិ ដែល note ជាមួយនឹងផ្លែឈើតែសម្រាប់ public right របស់វា publishing right របស់វាគឺជាមួយនឹងអង្គគឺមានន័យថា50%បងបង OK ឆ្ងាញ់ភេទនេះតែបើសិនជាបងបងដែលចូលចិត្តផ្អែមអត់ត្រូវណា សម្រាប់ប្រភេទនេះដោយសារពេលដែលយើងញ៉ាំទៅដូចខ្ញុំនិយាយអញ្ចឹងវា clear smooth elegant ហើយនឹង finish ដោយលក្ខណៈថាជាប្រភេទស្ងួតពងកនៅខាងក្រោយតិចតិចណាបងបងហើយសម្រាប់ compare ជាមួយនឹងប្រភេទម្ហូបអញ្ចឹងបងបងអាចញ៉ាំជាមួយនឹង sushi ហើយនឹងប្រភេទ red meat បងបងអានេះត្រូវគ្នាប្រភេទនេះណាអញ្ចឹងសម្រាប់បងបងដែលចូលចិត្តបងបងអាចសាកបាន។